ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានតួកម្មាប់ហុងកុងពេលចាស់ទៅស្រកគីឡូស្គមខ្លាំងសឹងមើលមិនស្គាល់កាលពីពេលថ្មីថ្មីនៅសប្ដាហ៍នេះតារាសម្ដែងនិងចម្រៀងហុងកុង Alan Tam បានធ្វើការបង្ហោះរូបភាពពីសន្លឹកលើបណ្ដាញសង្គម Weibo ដែលបង្ហាញពីការជួបជុំញ៉ាំអាហារថ្ងៃត្រង់រវាងលោកនិងមិត្តភក្តិ3នាក់ផ្សេងទៀតដោយក្នុងនោះក៏មានវត្តមានតារាសម្ដែងជើងចាស់ Sembo Hok តារាកំមាប់ហុងកុងផងដែរអមនឹងរូបភាពពីសន្លឹកនោះផងដែរតារាចម្រៀងតាមដែលជាសមាជិកក្រុមចម្រៀង The Winners នោះបានសរសេរថាបងហុងបានចំអិនម្ហូបពិសេសផ្ទាល់ដៃថ្ងៃត្រង់នេះវាពិតជាឆ្ងាញ់ណាស់ខណៈតារាទាំងពីរមើលទៅមុខពោពេញដោយភាពសប្បាយរីករាយមហាជនជាច្រើនបានចាប់អារម្មណ៍នឹងតារាសម្ដែងហុងដែលកាលពី2016បាននិយាយថាលោកមានទម្ងន់108គីឡូក្រាមនោះប្រែជារូបរាងទៅជាស្គមខ្លាំងដែលមើលសឹងមិនស្គាល់ជាមួយនឹងការប្រែប្រួលរូបរាងនោះមហាជនហាក់បង្ហាញការព្រួយបារម្ភចំពោះសុខភាពរបស់លោកក្រោយសង្កេតឃើញអ្នកគាំទ្រហាក់បង្ហាញការព្រួយបារម្ភបែបនេះកូនប្រសាស្រីរបស់តារាសម្ដែងជើងចាស់ហុងដែលជាអតីតតារាសម្ដែងស្រី Janet Chou បានសម្ដែងនឹងថ្លែងប្រាប់សារព័ត៌មានហុងកុងថាឪពុកក្មេករបស់នាងមានសុខភាពល្អធម្មតាហើយការស្រកគីឡូរបស់លោកនេះគឺដោយសារតែលោកទទួលទានអាហារដែលមានសុខភាពល្អតែប៉ុណ្ណោះបាទអស់លោកនាងកញ្ញាជាទីមេត្រីនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាហុងកុងពាក់ព័ន្ធនឹងតារាកំមាប់បាទដែលយើងទាំងអស់គ្នាប្រកាសជាស្គាល់ហើយលោកតែងតែសម្ដែងនៅក្នុងរឿងល្បីៗជាច្រើនបាទតែមកដល់ពេលនេះរូបរាងរបស់លោកគឺហាក់ដូចជាប្រែប្រួលកាលខុសកាលពីគាត់នៅជាតារាសម្ដែងបាទសពថ្ងៃនេះគាត់មានរូបរាងស្គមក៏ប៉ុន្តែបញ្ហាសុខភាពរបស់គាត់ក៏តាមការបញ្ជាក់របស់កូនប្រសារបស់គាត់គឺមិនមានបញ្ហាសុខភាពអ្វីនោះទេបាទគឺគាត់មានសុខភាពធម្មតាដោយសារតែគាត់នឹងបរិភោគអាហារដែលមានអត្ថប្រយោជន៍ចំពោះសុខភាពបាទបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា